សម្រាប់មនុស្សយើងម្នាក់ម្នាក់កើតមកមិនមែនថាខ្លាចជាអ្នកមានទាំងអស់យើងត្រូវតែមានការតស៊ូខ្ញុំបាទមានឈ្មោះមឿនចន្ទាព្រោះនៅក្នុងភូមិសិមរៀងឃុំជ្រនៀងស្រុកបារាយខេត្តកំពង់ធំពីដើមឡើយគឺខ្ញុំមិនមែនជាជនពិការទេគឺពីដើមឡើយមានកាយសម្បទានគ្រប់គ្រាន់ដូចគេដូចឯងដែរប៉ុន្តែដោយសារតែជីវភាពឪពុកម្ដាយខ្វះខាតក៏ស៊ីឈ្នួលជាជាងផ្សារដែកឲ្យគេនៅពេលដែលទៅធ្វើជាជាងផ្សារដែកហ្នឹងក៏មានអបតហេតុគ្រោះថ្នាក់ឆក់ខ្សែភ្លើងហើយនៅពេលហ្នឹងគឺគេដឹកយកមកពេទ្យភ្លាមៗដែរប៉ុន្តែគាត់ថាលក្ខណៈថាយើងឆក់ធ្ងន់ធ្ងរពេកដោយមិនអាចសង្គ្រោះបានគេសង្គ្រោះបានតែជីវិតតែដៃជើងអីគឺមិនអាចសង្គ្រោះបាននៅពេលដែលគេវះកាត់ហើយដៃនឹងចាប់ដើមខូចលក្ខណៈថាវាមិនអាចដូចដើមចាប់ពីពេលហ្នឹងមកក៏ធ្លាក់ខ្លួនជាជនពិការពេលហ្នឹងអាយុទៅតែ23ឆ្នាំគឺមានការផលលំបាកច្រើនតែបើនិយាយពីផលលំបាកគឺច្រើនជាងមនុស្សដែលគេមានកាយសម្បទាគ្រប់គ្រាន់ខ្ញុំមកទីក្រុងភ្នំពេញនេះគឺមករស់នៅតាមរយៈឯងគាត់តែម្ដងបាទនៅពេលអញ្ចឹងគឺលំបាកច្រើនតាំងពីទិញបាយហូបតាំងពីទិញរបស់របរប្រើប្រាស់គឺពិបាកនៅក្នុងការទៅទិញគេយើងពិបាកយកលុយឲ្យគេហ្នឹងបងពិបាកនៅក្នុងការងុយទឹកស្លៀកពាក់មានអារម្មណ៍ពេលខ្លះគឺមានការតូចចិត្តខ្លាំងមែនទែនដែលយើងកើតមកមានកាយសម្បទាគ្រប់គ្រាន់ដូចគេប៉ុន្តែបាយជាធ្លាក់ខ្លួនជាជនពិការគឺមានអារម្មណ៍ថាតូចចិត្តខ្លួនឯងតូចចិត្តនឹងវាសនាខ្លួនឯងបាទពីមុនដំបូងឡើយគឺខ្ញុំបានជួបនឹងលោកអុកញ៉ាអ៊ូចសម្បត្តិដែលគាត់ជាក្រុមម្ចាស់ក្រុមហ៊ុនផ្ទាល់របស់ក្រុមហ៊ុនគ្រួសារកក់ក្ដៅគឺខ្ញុំលក់ផលិតផលរបស់ក្រុមហ៊ុនគ្រួសារកក់ក្ដៅនៅពេលដែលខ្ញុំលក់ដំបូងគឺលក់ដាច់ដល់ពេលខ្ញុំលក់យូរទៅក្រុមហ៊ុនចេះតែមានដំណើរចាយច្រើនអញ្ចឹងធ្វើឲ្យខ្ញុំអ្នកដែលអត់សូវចេះប៉ុននិយាយស្ដីហ្នឹងគឺមានផលវិបាកនៅក្នុងការលក់ព្រោះថាខ្ញុំអត់សូវចេះប៉ុននិយាយស្ដីបាទឥឡូវហ្នឹងគឺវាមានការវិវត្តទៅមុខតិចម្ដងអញ្ចឹងណាប៉ុន្តែវាមិនជោគជ័យទាំងស្រុងទេដោយសារតែខ្ញុំបានតាក់ទងជាមួយនឹងបងស្រីគាត់លក់ស្បែកជើងហើយគាត់អនុញ្ញាតឲ្យខ្ញុំដែរគាត់ឲ្យយកស្បែកជើងផុសលក់ទៅបើសិនជាលក់បានចាំទៅកំងពីគាត់ទៅប៉ុន្តែបច្ចុប្បន្ននេះគឺផលវិបាកគឺដឹកជញ្ជូនឲ្យគេដោយសារខ្ញុំដឹកជញ្ជូនឲ្យខ្លួនឯងបាទបើជីវជុំវិញទីក្រុងភ្នំពេញគឺខ្ញុំដឹកជញ្ជូនឲ្យខ្លួនឯងបើទៅផ្លូវជិតជិតគ្នាអញ្ចឹងយើងដឹកជញ្ជូនខ្លួនឯងអញ្ចឹងទៅវាអត់សូវអស់សោះហុយដែរនៅពេលដែលយើងកំពុងតែនិយាយរឿងដែលប្រវត្តិរបស់យើងផ្ទាល់មានអ្នកខ្លះគេសើចអ្នកខ្លះគេយំអញ្ចឹងទៅធម្មតាមនុស្សមិនមែនចេះតែអាណិតយើងទាំងអស់អញ្ចឹងហើយបានខ្ញុំគិតថាបើសិនជាអ្នកណារិះគន់ខ្ញុំអ្នកណាគាត់ស្អប់ខ្ពើមខ្ញុំស្ដាប់ទៅជាឆ្វេងខ្ញុំយកទៅជាចេញទៅជាស្ដាំប៉ុន្តែសម្រាប់តែគាត់អាណិតស្រឡាញ់គាត់ចង់ជួយខ្ញុំជួយជាមតិចង់ជួយបណ្ដុះបណ្ដាលការរស់ស៊ីរបស់ខ្ញុំគឺខ្ញុំស្ដាប់គាត់ហើយខ្ញុំនឹងអនុវត្តតាមគាត់ការលក់ស្បែកជើងនេះគឺខ្ញុំទុំតែលក់ដែរបងប៉ុន្តែដោយសារតែស្បែកជើងនឹងគាត់កាត់ដោយខ្លួនឯងដល់ពេលអស់សំណុំនងវាយូរប៉ុន្តែបើសម្រាប់ស្បែកជើងដែលខ្ញុំលក់វិញគឺស្បែកជើងផ្ទាត់នឹងគឺខ្ញុំលក់បានមួយថ្ងៃអាចថាបើសិនជាគាត់មានចូលស្តុកបងខ្ញុំគ្រប់គ្រាន់ខ្ញុំអាចមួយថ្ងៃបាន50-60គូដែរ
បាទគេជួយទិញព្រោះអីមកគូតែ 15,000 ទេប៉ុន្តែបើសម្រាប់អញ្ចឹងប៊ូវិញគឺមួយថ្ងៃពីរថ្ងៃយើងបាន1អញ្ចឹងដែរសម្រាប់ជនមនុស្សយើងម្នាក់ម្នាក់កើតមកមិនមែនថាខ្លាចជាអ្នកមានទាំងអស់យើងត្រូវតែមានការតស៊ូនៅពេលដែលយើងតស៊ូវាតែងតែជួបជោគជ័យអញ្ចឹងសម្រាប់បងបងឬក៏បងបងដែលគាត់ជាជនពិការគាត់មិនអាចធ្វើអ្វីកើគាត់ជិះតាតេះឬក៏គាត់ពិការដៃគាត់នៅតែផ្ទះគាត់អាចលេង Facebook ហើយរកមើលតាក់តងនឹងជនពិការតែគេអាចធ្វើអ្វីបានខ្លះយើងក៏អាចធ្វើនឹងបានដែរដូចខ្ញុំអញ្ចឹងខ្ញុំមកទីក្រុងភ្នំពេញខ្ញុំមិនមែនថាខ្ញុំជោគជ័យទាំងស្រុងទេប៉ុន្តែគ្រាន់តែថាខ្ញុំអាចរកប្រាក់បានបន្តិចបន្តួចសម្រាប់ចាយវាយឬក៏ទិញបាយហូបដោយខ្លួនឯងសូមបងប្អូនជនពិការទាំងអស់គ្នាដែលបាក់ទឹកចិត្តកុំបាក់ទឹកចិត្តហើយត្រូវតែងើបឈរឡើងវិញតស៊ូដើម្បីជោគជ័យទោះបីតែយើងពិការមិនពិតប៉ុន្តែចិត្តយើងមិនពិការទេយើងត្រូវតែខំតស៊ូពុះពៀរគ្រប់ឧបសគ្គ